ជម្រាបសួរបងប្អូនទាំងគ្នាថ្ងៃនេះនឹងខ្ញុំលើកយកមុខម្ហូបថ្មីមួយទៀតមកចង់មកចែករំលែកគឺវិធីធ្វើសุปផិតត្រីបែបងាយៗហើយក៏មានរស់ជាតិឆ្ងាញ់ផងដែរហើយយើងចំណាយលុយតិចទៀតចង់ដឹងគ្រឿងសមរបរនឹងខ្ញុំមានអ្វីខ្លះសូមមទស្សនាវីដេអូនេះទាំងអស់គ្នាណា សម្រ <sharp> ាប់សុបផ័ត្រីនេះដែរញ៉ាំជាមួយនឹងម្ទេសឆាគ្រឿងសាទេរបស់នឹងខ្ញុំកាន់តែមានរសជាតិឆ្ងាញ់បើសិនជាបងប្អូនចង់ចេះពីវិធីធ្វើម្ទេសឆាគ្រឿងសាទេញ៉ាំជាមួយនឹងសុបកុំភ្លេចចូលទៅមើលនៅក្នុងផេករបស់នឹងខ្ញុំទាំងអស់គ្នាអញ្ចឹងយើងទៅមើលគ្រឿងផ្សំសម្រាប់ធ្វើសុបផ័ត្រី ជាដំបូងនាងខ្ញុំមានប៉ះត្រីចំនួន4ខាំកន្លះបន្ទាប់មកយើងយកប៉ះត្រីរបស់យើងនឹងតលីក្រឿងនឹងបុកឲ្យវាបានស្វិតល្អចា៎ការដែលនាងខ្ញុំធ្វើឲ្យប៉ះត្រីស្វិតល្អគឺនាងខ្ញុំយកវាមកបុកនឹងក្បាលតែម្ដងគឺយើងអត់បោកទេការបុកបែបហ្នឹងណាធ្វើឲ្យប៉ះត្រីរបស់យើងគឺស្វិតឆ្ងាញ់តែម្ដងហើយបន្ទាប់មកនាងខ្ញុំរោយជាមួយនឹងមរិទ្ធបន្តិចហើយនាងខ្ញុំបន្ថែមជាមួយនឹងអំបិលបន្តិចបន្តិចបានហើយអំបិល ហើយបន្តមក Tiếp នឹងខ្ញុំប្រើជាមួយនឹងទឹកត្រីចំនួន1សភាពាយបងប្អូនដាក់1សភាពាយទៅបន្តមក Tiếp នឹងខ្ញុំបន្ថែមជាមួយនឹងស្កស្ង1សភាពាយដូចគ្នាយើងគិះស្កស្ងឲ្យស្អាតហើយណាចាបន្តមក Tiếp នឹងខ្ញុំបន្ថែមជាមួយនឹងម្សៅសុបមានឬក៏ម្សៅសុបជ្រូកក៏បានដែរ1សភាពាយដូចគ្នាយើងគិះវាឲ្យស្អាតកម្ព័រវាកំពង់ខ្លាច់វាប្រៃខាងពេកហើយបន្តមក Tiếp នឹងខ្ញុំបន្ថែមជាមួយនឹងបិចេញបន្តិច ដើម្បីឲ្យប្រហាត់របស់យើងនឹងកាន់តែមានរសជាតិឆ្ងាញ់បន្តមកយើងក៏បញ្ចុះគ្នាឲ្យបានសពល្អក្រៅពីបងប្អូនក៏ប្រហាត់បញ្ចុះគ្នាបានសពល្អឲ្យហើយបងប្អូនកុំភ្លេចបន្ថែមជាមួយនឹងប្រេងអូលីវឬក៏ប្រេងឆានឹងមកសុភីបាយផងដាក់ចូលប្រហាត់ដើម្បីយើងងាយស្រួលនៅក្នុងការបុកប្រហាត់ឲ្យស្ពតល្អចាសនឹងខ្ញុំថតអត់ជាប់ជាងបងប្អូនកុំភ្លេចដាក់ ប្រេងអូលីវមួយសភាពបាយផងបើសិនជាបងប្អូនអត់មានជាមួយនឹងប្រេងអូលីវទេប្រើប្រេងឆាធម្មតាក៏បានដែរហើយបន្ទាប់មកយើងបុកវាឲ្យស្វិតល្អចា៎អញ្ចឹងបងប្អូនត្រូវតបុកវាឲ្យឡើងស្វិតបែបហ្នឹងវិញខ្ញុំមកប្រហែលជា10នាទីទៅដល់5-10នាទីអញ្ចឹងដើម្បីឲ្យផាត់របស់យើងគឺស្វិតល្អតែម្ដងឥឡូវគឺបានរួចរាល់ហើយអញ្ចឹងនឹងខ្ញុំទៅរៀបចំធ្វើទឹកសុបវិញម្ដងសម្រាប់ទឹកសុបនឹងខ្ញុំប្រើទឹកចំនួន4លីត្រចា៎ ហើយយើងដាក់ដាំទឹករបស់យើងឲ្យរៀងពុះបន្តិចទៅបន្ទាប់មកនឹងខ្ញុំប្រើជាមួយនឹងឆ្អឹងសុបសាច់ជ្រូកចំនួន7ទៅ8ខាំហើយនឹងខ្ញុំមានលាយជាមួយនឹងឆ្អឹងមុនមួយផងដែរដើម្បីឲ្យទឹកសុបរបស់យើងកាន់តែមានរសជាតិឆ្ងាញ់ណាសម្រាប់ឆ្អឹងហ្នឹងមុននឹងយើងយកទៅដាក់ទឹកសុបបងប្អូនត្រូវទៅសុសវា3ទៅ4នាទីសិនទៅដើម្បីឆ្លោទឹកសុបទៅគឺធ្វើឲ្យទឹកសុបរបស់យើងថ្លាល្អចា៎អញ្ចឹងយើងសុសវាសិនមុននឹងដាក់ចូលនៅក្នុងទឹកសុបរបស់យើង ក្រៅពីស្រោចឆ្អឹងសុបរីរលអស់ហើយបងប្អូនត្រូវតែយកឆ្អឹងសុបនឹងទៅលាងបីបួនទឹកឲ្យបានស្អាតសិនមុននឹងយើងយកត្បងនៅក្នុងទឹកសុបចា៎ការធ្វើបែបនេះគឺធ្វើទឹកសុបរបស់យើងថ្លាល្អចា៎ហើយវាអត់ល្អអញ្ចឹងណាឥឡូវនេះខ្ញុំបានបងចូលទៅក្នុងទឹកសុបហើយហើយទឹកសុបរបស់យើងវិញបើចាំដល់វាពុះខ្លាំងពេកទេឲ្យតែវាក டை ល្មមគឺយើងដាក់ឆ្អឹងចូលបានហើយ ចា៎ហើយនឹងខ្ញុំដាក់ជាមួយនឹងផ្លូវមន់មួយដែរដោយសារតើកូនខ្ញុំជួយចិត្តសាច់មន់ចឹងនឹងខ្ញុំនឹងថែមផ្លូវមន់មួយណាបងប្អូនចង់ដាក់ក្បាលអត់ក្បាលតាមចំណងចំណុចចិត្តទេចា៎នេះសាច់មន់នេះគឺយើងញ៉ាំនៅក្រាវហ៎បងប្អូនចា៎ហើយនឹងខ្ញុំមានបន្ថែមជាមួយនឹងបន្លែដូចជាឆៃថៅចំនួន1ធំចា៎ហើយនឹងខ្ញុំប្រើជាមួយនឹងដើមសាររីចំនួន2ផងដែរ ហើយសម្រាប់ការរត់វិញបងប្អូនដាក់ប្រហែលជា3ទៅ4ទៅដើម្បីឲ្យទឹកសុបយើងផ្អែមចា៎ហើយយើងខ្ញុំប្រើជាមួយនឹងរឹសជីវណ្សយចំនួន5ជាងដកទាំងរឹសចឹងមកហើយយើងលាងវាឲ្យបានស្អាតទៅហើយយើងខ្ញុំប្រើជាមួយនឹងខ្ទឹមបារាំង2ផងដែរអីឡូវយើងខ្ញុំយកបម្លាយទៅបងជោនៅក្នុងទឹកសុបតាមម្ដងចា៎ការរត់យើងដាក់ឲ្យយើងច្រើនបន្តិចទៅដើម្បីឲ្យទឹកសុបរបស់យើងកាន់តែមានរស់ជាតិឆ្ងាញ់ណាបងប្អូនចា៎ ឥឡូវយើងបងជួយរុចរាល់អស់ហើយយើងរំងាស់វាប្រហែលជា1ម៉ោងកន្លះទៅ2ម៉ោងទៅដើម្បីឲ្យទឹកសុបរបស់យើងហ្នឹងកាន់តែមានរੂចជាតិឆ្ងាញ់ក្រោយពីដាក់បន្លែរុចរាល់អស់ហើយនឹងខ្ញុំបន្ថែមជាមួយនឹងអំបិលក្រោះមួយសភាពបាយផងដែរយើងដាក់មួយសភាពហើយយើងគិះវាឲ្យស្មាហើយណាបងប្អូនកុំដាក់ខ្ពង់ចា៎ហើយយើងរំងាស់វាចាវទៅ សម្រាប់គ្រឿងផ្សំផ្សេងផ្សេងទៀតនឹងខ្ញុំនឹងបន្ថែមនៅពេលដែលនឹងខ្ញុំរំងាស់ទឹកសុបបានមួយម៉ោងកន្លះទៅ2ម៉ោងសិនបាននឹងខ្ញុំបន្ថែមគ្រឿងផ្សំផ្សេងផ្សេងទៀតឲ្យយើងយកទៅញ៉ាំតែម្ដងឥឡូវនឹងខ្ញុំរៀបចំបន្លែនឹងគ្រឿងផ្សំផ្សេងផ្សេងសម្រាប់ញ៉ាំជាមួយនឹងសុបចានឹងខ្ញុំមានបំពងជាមួយនឹងពុស្ស្ដាយដែរស្មានពុស្ស្ដាយនេះគឺយកញ៉ាំជាមួយនឹងសុបគឺឆ្ងាញ់តែម្ដងអញ្ចឹងយើងយកវាមកបំពងអញ្ចឹងសិនទៅចា សម្រាប់ពុកស្រីបងប្អូនចង់ប្រកបកបបានអត់កបបានតាមចំណង់ចំណូលចិត្តទេហើយបន្តមកទៀតនឹងខ្ញុំបំពងជាមួយនឹងខ្ទឹមសចិញ្ច្រាមតុលាជាមួយនឹងសុបរបស់យើងដែរដើម្បីឲ្យសុបរបស់យើងនឹងកាន់តែមានរសជាតិឆ្ងាញ់ឥឡូវទឹកសុបរបស់នឹងខ្ញុំបានរំងាស់រយៈពេល1ម៉ោងកន្លះទៅ2ម៉ោងរួចរាល់ហើយអញ្ចឹងយើងឃើញពពុះបងប្អូនដុសពពុះចោលឲ្យបានស្អាតហើយណាហើយបន្តមកនឹងខ្ញុំបន្ថែមគ្រឿងសមដោយជាដុំសុបខ្នោចំនួន2ដុំ ហើយនឹងខ្ញុំបន្ថែមជាមួយនឹងទឹកត្រីចំនួន3ទៅ4សភាពាយចាយើងចាក់ចូលទៅក្នុងទឹកសុបរបស់យើងទៅបន្ទាប់មកទៀតនឹងខ្ញុំបន្ថែមជាមួយនឹងសកស1សភាពាយចាហើយបន្ទាប់មកទៀតនឹងខ្ញុំបន្ថែមជាមួយនឹងបិចេញបន្តិចផងដែរដើម្បីឲ្យទឹកសុបរបស់យើងហ្នឹងកាន់តែមានរសជាតិឆ្ងាញ់ហើយបងប្អូនកុំភ្លេចចាក់ទឹកចូលបន្តិចវិញផងដោយសារតែរឿងរមងសុបទៅយើងរេងងអញ្ចឹងយើងថែមទឹកបន្តិចផងណា ចាបន្ទាប់មកយើងដាំវាឲ្យពុះទៅគឺរួចរាល់ជាការស្រេចហើយបងប្អូនឥឡូវយើងមករៀបចំបន្លែជាមួយនឹងសាច់ចាប្រហិតហ្នឹងក៏យើងពូតវាជាដុំជាដុំទៅចាសម្រាប់សុកមួយឆ្នាំនេះយើងច្នៃលុយតិចហើយយើងញ៉ាំបានពេញមួយខួសារតែម្ដងសម្រាប់សុកនេះដែរបងប្អូនញ៉ាំជាមួយនឹងម្ទេសឆាគ្រឿងសត្វរបស់នឹងខ្ញុំគឺថាឆ្ងុយឆ្ងាញ់តែម្ដងបើសិនជាបងប្អូនចង់ចេះពីវិធីធ្វើម្ទេសឆាគ្រឿងសត្វទុកបានយូរឆ្នាំគំឝតែមើលនៅក្នុងវីដេអូចាស់របស់ អ្នកខ្ញុំទាំងគ្នាណាហើយសម្រាប់បន្លែវិញនឹងខ្ញុំមានតែពីរមុខទេបងប្អូនចានឹងខ្ញុំប្រើជាមួយនឹងស្ពៃប៉ៅហើយនឹងស្លឹកជីវាន់សួយផងដែរចានឹងខ្ញុំប្រើតែពីរមុខហ្នឹងទេបើមិនជាបងប្អូននៅស្រុកខ្មែរមានបន្លែច្រើននឹងអាចដាក់ជាមួយនឹងស្ពៃចង្កាចាជាមួយនឹងត கு នអីតាមចំណង់ច្នៃចិតបានថ្ងៃនេះនឹងខ្ញុំមានតែមួយមុខហ្នឹងអញ្ចឹងនឹងខ្ញុំប្រើតែមួយមុខហ្នឹងទេចា ទឹកសុបរបស់យើងគឺពុះហើយអញ្ចឹងយើងចាប់បផាត់ដាក់ចូលទៅបងប្អូនចាយើងចាប់បផាត់ដាក់ចូលមិនតិកដែរតែបផាត់នេះវារៀងខរច័ន្ទអញ្ចឹងយើងដាក់មុនគេទៅចាហើយចាំយើងដាក់បផាត់ជាមួយនឹងបផាត់សាច់ជ្រូកចាជាមួយនឹងបផាត់ផ្សេងផ្សេងដែលបងប្អូនចង់ញ៉ាំចាយើងដាក់ទៅចាហើយបន្ទាប់មកយើងបងប្រឡាយបងជាមួយនឹងពុះស្តាយហើយយើងបន្ថែមជាមួយនឹងមីកញ្ចប់អញ្ចឹងទៅចាចង់មីក ിലോ ក៏បានតែប្រើមីកញ្ចប់ទៅងាយស្រួលជាងហើយក៏មានរសជាតិឆ្ងាញ់ផងដែរ ឥឡូវសุปាត្រីរបស់នាងខ្ញុំគឺបានឆ្អិនរួចរាល់ហើយគឺថែតំណងមែនទែនបងប្អូនអញ្ចឹងកុំភ្លេចសារដល់បងធ្វើញ៉ាំទាំងអស់គ្នាណានាងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនាងខ្ញុំពីដាមរហូតដល់ចប់បើបងប្អូនជឿចិត្តនៅវីដេអូមួយនេះសូមជួយ Like Page Follow Page និងជួយ Share ចែករំលែកឲ្យនាងខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃអញ្ចឹងនាងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតចា៎បាយបាយ